ឡងមានបញ្ហាសុខភាពអីខ្លះឡងជួយប្រាប់បានតិចបានទេបាទងៀតមាត់ហើយលើឈាមបាទលើឈាមរយៈពេលយូរណាស់ឈឺភ្នែកបាទយូរហើយតើឡងប្រហែលឆ្នាំហើយប្រហែលខែហើយបាទ7មួយឆ្នាំហើយចិត្តមួយឆ្នាំហើយណាបាទបាទហើយឡងធ្លាប់បានទៅព្យាបាលណានៃទេធ្លាប់ទៅបានព្យាបាលកន្លែងណាផ្សេងទៅពេទ្យច្រើនកន្លែងណាឡងណាបាទបាទតែឥឡូវលោកអ៊ំបានជ្រើសរើសប្រើគ្រីម Firmex 3បាទបាទបាទហើយមកប្រើឆ្នាំនឹងទៅអ៊ំធូរហើយធូរហើយណាបាទបាត់វិញຫມົດហើយណាហើយនិយាយបានច្បាស់ជាងមុននិយាយច្បាស់ជាងមុនបាទហើយគេអត់កើទេអញ្ចឹងពីដើមដូចវាវិញមានຫມົດទីណាណាបងអញ្ចឹងដូចខ្ញុំនោះត្រូវប្រើឆ្នាំនឹងនរអ្នកបាទខ្ញុំមានអាការៈឈឺទីមួយឈឺក្បាលរាំងដៃជើងឈឺតាមសន្លាក់ដៃសន្លាក់ជើងឈឺក្បាលជង្គង់លើចិត្តស្ដរមកបានខ្ញុំបាក់ Facebook មើលទៅឃើញអ្នកមីងម្នាក់គាត់ប្រើហ្នឹងខ្ញុំក៏ទៅទូរស័ព្ទទៅគាត់ទៅអូតាមរយៈ Facebook នោះមីងបាទបាទដល់ពេលខ្ញុំក្រោកអត់រួចខ្ញុំតបប្រមោទទេខ្ញុំបាក់ Facebook មើលបាទអសុខសោទៅជួបបាទចា៎អត់ត្រូវត្រង់ខ្ញុំវាដល់ខ្ញុំណៃទៅហើយខ្ញុំគាត់ថាផ្ទះខ្ញុំខ្ញុំអញ្ចឹងបាទបាទដល់ពេលខ្ញុំប្រើទៅចិត្តវិទ្យាចិត្តវិទ្យាហ្នឹងទៅឥឡូវវាបាត់អស់លីងបាត់អស់លីងបាទអូយល្អមែនតើអរគុណណាស់វិញណាអញ្ចឹងមីមានចំណាប់ក្រុមចុងក្រោយនៅវិញមានអីបង្ហាញសម្រាប់បងប្អូនឲ្យដឹងតិចតិចតាក់ទងទៅនឹងពុំមីស្រីនេះបាទណាបាទនៅវិញអញ្ចឹងបងប្អូនទាំងអស់នៅតាមខេត្តក្រុងជនបទណាបាទសិនវាមានឈឺដោយរូបនេះខ្ញុំហ្នឹងសូមជឿពោះស្រីនេះទៅប៉ាទៅមិនខំអំណងទេពិតជាជាប៉តែតែមែនបាទបាទអរគុណណាខ្ញុំហត់ទៅគឺបាត់ចាប់ក្បាលបាត់ចាប់ជើងបាត់គិះនឹងបាត់ហត់រួចបាត់អរែងញន់ទូងបាត់រួយគឺចង្កោនឹងគឺបាត់ទាំងអស់ខ្ញុំចាបានផលិតផលនឹងខ្ញុំឥឡូវបាត់ 100% ណាបាត់ 100% ខ្ញុំអស់តែមួយខ្លងឯងខ្ញុំបាត់ចាក្រុមមី30000ទូអត់អត់ខ្ញុំឡើងលើផ្ទះអញ្ចឹងខ្ញុំឡើងលើផ្ទះអីអញ្ចឹងខ្ញុំដើរអញ្ចឹងអត់លើកជើងអត់ចង់រួចឲ្យធ្ងន់ដូចសម្ហីអញ្ចឹងដល់ពេលឥឡូវខ្ញុំហត់ទៅស្រាដៃស្រាជើងហើយបាទជង្គង់ខ្ញុំក៏លែងឈឺខ្ញុំដើរខ្ញុំហត់ទៀតតោះខ្ញុំស្រាដល់ចាស្រាដៃស្រាជើងចាហើយឡើងធូព្រោះដងខ្ញុំធ្ងន់ក្នុងខ្លួនហ្មងតាំងក្បាលក៏លែងដែរក្បាលភ្នែកក៏លែងស្វាងដែរភ្នែកខ្ញុំស្វាងណាចាភ្នែកស្វាងគេថាកូនខ្ចីនឹងខ្ញុំនឹងបកាយយំបកាយអីគ្មាននេះផតនេះគឺខ្ញុំជិះរោគនឹងត្មងនឹងតាំងពីក្បាលជង្គង់ខ្ញុំនឹងខ្ញុំពីដំបូងខ្ញុំបុកក្រែស្អីស្អីនឹងខ្ញុំថាជាប់ពេញនឹងខ្ញុំហត់ទៅលែងមានជាប់មានអីហើយក៏បាត់ទៀតក៏ឡើងជីលស្អាតស្បោយឡើងស្អាតប្រើអស់ប្រមាណដែរតំអស់មកខ្លងឯងអស់មកខ្លងចាតំអស់មកខ្លងឯងខ្ញុំជីបាត់ត្មងទៀតហើយខ្ញុំសូមផ្ដាំទៅបងប្អូនប្រជាពលរដ្ឋខ្មែរកុំចំណាយពេលវេលាទៅមិនមែនថាឆ្នាំដល់អសត្វដតីវាមិនស័ក្តិសិទ្ធិទេវាមិនប្រកែកទេក៏ប៉ុន្តែសូមមេត្តាងាកមកប្រើអានឹងវាអត់មានប៉ះពាល់ដល់យើងលេបទៅក្ពះពោះវៀនអីទេវាគ្រាន់តែយើងលេបតាមជីបចរតែប៉ុណ្ណឹងប៉ុន្តែលឺពួកម៉ាកថាវាជាបច្ចេកវិទ្យារបស់ណាណូជប៉ុននឹងវាជម្រាបលឿនទៅក្នុងសរសៃឈាមនឹងឲ្យចូលទៅសរីរៈរាងកាយយើងដែលធ្វើឲ្យយើងមានបន្សាបនៅការចុកចាប់នឹងហើយវាធ្វើឲ្យសរសៃទាំងឡាយវារត់ទៅសភាពដើមវាធ្វើឲ្យសារពាង្គកាយយើងវាស្មើមកវិញណែបានថាសូមខមមិនសូមជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមមេត្តាប្រើ Firmex 3ដូចខ្ញុំចោះ
វាមិនខុសបំណងទេបើបើប្រសិនតែមិនត្រូវបើមនុស្សនេះមកវាយខ្ញុំមកអូខេអរគុណច្រើនបាទសូមជម្រាបលាចង់ផ្ដាំទៅអ្នកដែលមានជំងឺឈឺដូចខ្ញុំអញ្ចឹងឲ្យប្រើថ្នាំហ្នឹងទៅជាឲ្យព្រោះថ្នាំហ្នឹងប្រើជាពិតពិតមែនមិនចេះថាព្រោះខ្ញុំឈឺច្រើនឆ្នាំហើយខ្ញុំឈឺច្រើនឆ្នាំហើយបាទចានៅរ៉ាំរៃដៃជើងខ្ញុំសម្បីតែលើកទឹកមកផ្ទាល់ទៅក៏ចង់រួចដែរក៏ដៃអីបាទចាដល់ពេលឥឡូវខ្ញុំប្រើថ្នាំហ្នឹងអស់3ខ្លោកឥឡូវខ្ញុំដូចបាត់ដឹងថាបាត់អីដូចវាបាត់តោកន្លែងឃើញឥឡូវខ្ញុំសូមផ្ដាំផ្ញើបងប្អូនទាំងអស់គ្នាបើសិនជាមានជំងឺដូចខ្ញុំឈឺសន្លាក់ឈឺជង្គង់អីអញ្ចឹងបងប្អូននឹងប្រើថ្នាំនេះទៅដូចជាមិនខុសបំណងទេបើខ្ញុំប្រើអស់4ខ្លោកខ្ញុំអាចនឹកថាឈឺទាំងប្រមាណជាអស់ 80% ហ៎ចាហើយដល់អញ្ចឹងសំខាន់លើយើងសាក់លបងទៅកុំភ័យ Vmax 3ជាផលិតផលផ្សំពីរុក្ខជាតិឱសថពិសេស13មុខដែលមាននៅទ្វីប3ផ្សេងគ្នាទ្វីបអាហ្វ្រិកទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីហើយផលិតឡើងដោយបច្ចេកវិទ្យាទំនើបខ្ពស់បំផុតឈ្មោះ Nano ធ្វើឲ្យផលិតផល Vmax 3មានគុណភាពកាន់ឡើង3ដងសពថ្ងៃផលិតផល Vmax 3កំពុងតែល្បីសុះសាយនៅក្នុងបណ្ដាប្រទេសនានាជុំវិញពិភពលោកមានដូចជាប្រទេសម៉ាឡេស៊ីប្រទេសកម្ពុជាប្រទេសឥណ្ឌូនេស៊ីឥណ្ឌាប្រ៊ុយណេហ្គេនយ៉ារុស្ស៊ីបង់ក្លាដេសបារាំងកាណាដាអាមេរិកអូស្ត្រាលីសិង្ហបុរីភូមាថៃវៀតណាមនិងប្រទេសផ្សេងៗជាច្រើនទៀត Vmax 3កប់នឹងជំងឺជាច្រើនដូចជាឈឺសន្លាក់ឈឺឆ្អឹងឈឺឆ្អែងធ្លោះសរសៃជាប់សរសៃរមូលក្រពើចុករុយសាច់ដុំនិងសរសៃនិងសាច់ដុំលើសឈាមស្លាប់មួយចំហៀងខ្លួនវេកមាត់ស្រឡៅភ្នែកអាឡែស៊ីច្រមុះដុសសាច់ច្រមុះឬដូងច្រមុះឬដូងបាតទឹកនោមផ្អែមរលាកថ្លើមខ្លាញ់រុំបេះដូងអស់កម្លាំងលហិតលហៃបាយមិនបានសម្រានមិនលក់ទុនដៃទុនជើងនិងជំងឺដទៃជាច្រើនមុខទៀតព្យាបាលជាមួយ Vmax 3មិនបាច់ចាក់មិនបាច់លេបមិនបាច់ផឹកគ្រាន់តែលាបក្រៅស្បែកតាមជីពចរក៏ជាជំងឺដែរមិនត្រឹមតែប៉ុណ្ណោះ Vmax 3ក៏នឹងជួយលោកអ្នកមានសម្រស់ក្មេងជាងវ័យព្រមគ្នាផងដែរ Vmax 3ជាក្តីសង្ឃឹមសម្រាប់សុភមង្គលរបស់គ្រួសារលោកអ្នក